បាទជំរាបសួរទៅកាន់បងប្អូនអរគ្នាបាទជាពិសេសអ្នកដែលគាត់មានបញ្ហាលើសគីឡូណាអ្នកដែលគាត់មានបញ្ហាលើសគីឡូបាទដោយសារបាទលើសជាតិខ្លាញ់អត់ល្អនៅក្នុងរាងកាយណាបាទបងប្អូនអរគ្នាអាចធ្វើការញ៉ាំបានជាមួយនឹងបាទ i blue បាទហ្នឹងហើយឥឡូវខ្ញុំបង្ហាញពីរបៀបនៃការប្រើផ្ទាល់តែម្ដងជាមួយនឹង i blue ដែលប្រើជាមួយនឹងបច្ចេកវិទ្យាបញ្ចុះជាតិទឹកអឺធម្មតាបងប្អូនដែលគាត់អឺប្រើប្រាស់ផលិតផលសម្រក់គីឡូនៅលើទីផ្សារគាត់ជ្រើសរើសទៅលើតែផលិតផលដែលប្រើបច្ចេកវិទ្យាបាទបញ្ចុះជាតិទឹកអត់ប្រើបច្ចេកវិទ្យាដុតជាតិខ្លាញ់ទេណាបាទអញ្ចឹងសម្រាប់ខ្ញុំបង្ហាញទៅលើការប្រើប្រាស់ផលិតផលនេះគឺជាមួយនឹងបាទ i blue ដែលប្រើជាមួយនឹងបច្ចេកវិទ្យាបញ្ចុះជាតិខ្លាញ់ខ្លាញ់ដែលអត់ល្អនៅក្នុងរាងកាយណាបាទខ្លាញ់ដែលអត់ល្អនៅក្នុងរាងកាយខ្លាញ់ LDL បាទអញ្ចឹងបងប្អូនអរគ្នាអាចធ្វើការញ៉ាំបានជាមួយនឹងបាទ i blue ណាដែលប្រើបច្ចេកវិទ្យាទំនើបចុងក្រោយបាទអាមេរិកធម្មជាតិគួបផ្សំនឹងវិទ្យាសាស្ត្របាទដែលបងប្អូនញ៉ាំទៅស្រកគីឡូរាងស្អាតសាច់ស្អាតហើយអត់មានផលប៉ះពាល់សុខភាពទៀតបាទស័ក្តិសមបំផុតអ្នកដែលគាត់លេងកីឡាអ្នកដែលគាត់ហាត់ប្រាណគាត់ហាត់ប្រាណទៅបានយូរហើយបំបត្តិការឈឺសាច់ដុំជាពិសេសបញ្ចេញជាតិពុលចោលតាមការបែកញើសតាមការបន្ទោបង់របស់គាត់ស្រកគីឡូរាងស្អាតសាច់ស្អាតហើយអត់ប៉ះពាល់សុខភាពទេអញ្ចឹងបងប្អូនអរគ្នាចង់ស្រកគីឡូប៉ុន្មានគីឡូដែរអាចធ្វើការ call និង chat មកក្នុងប្រអប់សារ page បានណាហើយសម្រាប់អ្នកដែលគាត់មានបញ្ហាអឺកាពះពោះវៀនហើយគាត់ចង់សរកគីឡូគាត់អាចធ្វើការប្រើប្រាស់មួយនូនីជាបានណាអញ្ចឹងបងប្អូនមានចម្ងល់អាចធ្វើការប្រឹក្សាបន្ថែមទៀតបានណា chat ឬ call ក្នុងប្រអប់សារ page បាទអរគុណច្រើន។